មកសួស្តីអតិថិជនទាំងអស់គ្នាជួបគ្នាជាថ្មីជាមួយនឹងវីដេអូថ្មីនៃឧបករណ៍ថ្មីដែរបាទមុននឹងចូលទៅកាន់ឧបករណ៍ថ្មីសូមជួយចុច like និង Subscribe Channel YouTube ខ្ញុំម្នាក់មួយផងហើយបើមើលតាម Facebook តាមជួយចុច like page ខ្ញុំមួយផងមកឥឡូវយើងចូលមកកាន់ឧបករណ៍របស់យើងវិញនេះជាឧបករណ៍ស្អីអញ្ចាំងបងប្អូនស្អីអញ្ចាំងឬក៏វីបេតុងក៏បានដែរវីខាងក្រោមសម្រាប់កន្លែងចៀតចៀតណាបងប្អូននេះសម្រាប់ផ្លែរបស់វាដែរវាមានអាផ្លែផ្លាស្ទិកនេះសម្រាប់វីវីទៅលើអញ្ចាំងឬបេតុងខាងក្រោមបាទហើយមួយនេះទៀតគឺផ្លែប៉ុងប៉ុងនេះគឺសម្រាប់វាឲ្យ smooth ណាបងប្អូនវាឲ្យ smooth វាឲ្យលងណាបងប្អូនហើយបន្ទាប់មកគឺមានក្រដាសខាត់នេះក្រដាសខាត់នេះគឺដាក់សម្រាប់ពេលដែលយើងដូចថាយើងសេអញ្ចាំងទៅវាអត់ស្មើយើងត្រូវខាត់ចេញឲ្យវាស្មើឬក៏ខាងក្រោមអីណាយើងប្រើក្រដាសខាត់នេះបងប្អូនបាទហើយរបៀបប្រើប្រាស់របស់វាស្រួលទេបងប្អូនយើងគ្រាន់តែដាក់ផ្លែផ្លែវាស្អិតជាប់នៅលើហ្នឹងមកបងប្អូននេះវាមានដូចស្អិតស្អិតចឹងណាបងប្អូននេះហើយខាងក្រោយនៃផ្លែទាំងអស់គឺមានស្អិតស្អិតចឹងដូចគ្នាបងប្អូនណាយើងគ្រាន់តែយកមកដាក់បិទពីលើមកហើយយើងធ្វើការវីបានហើយបងប្អូនយើងអត់មានចាំបាច់ត្រូវអីច្រើនទេបងប្អូនណាអញ្ចឹងហើយបើសម្រាប់បងប្អូនធ្វើការនៅខាងក្រោមដូចថាចង់វីបេតុងនៅខាងក្រោមយើងក៏មានដងវែងនេះដែរបងប្អូនណាសម្រាប់ជាប់ជាមួយនឹងវាខាងនេះទៅហើយហើយយើងធ្វើការវីបងប្អូនធ្វើការវីនៅខាងក្រោមណាអញ្ចឹងវាមានភាពងាយស្រួលមែនទែនបងប្អូនហើយម៉ូទ័រនេះដែរក៏មានកន្លែងសេរីលបឿនលឿនយឺតដែរបងប្អូនណាសម្រាប់តម្លៃវាគឺ98ដុល្លារឆាខ្ញុំលក់98ដុល្លារណាបងប្អូនបាទអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍អាចសាកសួរមកតាម page ឬក៏តាម Telegram របស់យើងខ្ញុំមកយើងខ្ញុំនឹងផ្ដល់ព័ត៌មានលម្អិតជូនបងប្អូនទាំងអស់គ្នាបើមានចម្ងល់ទាក់ទងនឹងឧបករណ៍ផ្សេងផ្សេងអាចសួរនាំបានទាំងអស់បងប្អូនអញ្ចឹងបងប្អូនចាំចូលទៅក្នុង page របស់យើងខ្ញុំទៅយើងខ្ញុំមានឧបករណ៍ច្រើនទៀតអញ្ចឹងឧបករណ៍ក្រោយយើងខ្ញុំនឹងធ្វើពី motor ខាត់ម្សៅបៀកអញ្ចឹងប្រចាំទស្សនាបន្តទៀតបងប្អូនបាទ bye bye.